ន្តេវិសុំវិសុំរៈខន្ធខាយៈទេសារណេនាសាហៈបញ្ចសីលានិយចាមៈទុតិយំបេមៈយំផន្តេវិសុំវិសុំរៈខន្ធខាយៈទេសារណេនាសាហៈបញ្ចសីលានិយចាមៈបតិយំបេមៈយំផន្តេសុំវិសុំរខន្ធខាយៈទេសារណេនាសាហៈបញ្ចសីលានិយចាមៈអនុគហង្កត្វាសីលំទេតនោផន្តេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะโพธิหังสารณังกัจฉามิโพธิหังสารณังกัจฉามิธัมมังสารณังกัจฉามิธัมมังสารณังกัจฉามิสังฆังสารณังกัจฉามิสังฆังสารณังกัจฉามิเตยัมเปปุทธังสารณังกัจฉามิตุเตยัมเปปุทธังสารณังกัจฉามิเตยัมเปธัมมังสารณังกัจฉามิตุเตยัมเปธัมมังสารณังกัจฉามิเตยัมเปสังฆังสารณังกัจฉามิตุเตยัมเปสังฆังสารณังกัจฉามิอะเตยัมเปพุทธังสารณังกัจฉามิตะเตยัมเปพุทธังสารณังกัจฉามิเตยัมเปธัมมังสารณังกัจฉามิตะเตยัมเปธัมมังสารณังกัจฉามิตะเตยัมเปสังฆังสารณังกัจฉามิตะเตยัมเปสังฆังสารณังกัจฉามิเตสารณังกานังปะเรปนังอะมิปันเตปาตาวิริยมะนิสิกขาปะเตียงสมาธิยามิปานาติปาตาวิริยมะนิสิกขาปะเตียงสมาธิยามิตนิยตินิยวิริยมะนิสิกขาปะเตียงสมาธิยามิอะตนิยตินิยเว
ទាំងសមាទិយាមិអរបញ្ចរិយាវេរមណីសខាបទាំងសមាទិយាមិកាមេសមិចាចារាវិរៈមណីសិកាបទាំងសមាទិយាមិកាមេសមិចាចារាវេរមណីសិកាបទាំងសមាទិយាមិមុសាវាទាវិរៈមណីសិកាបទាំងសមាទិយាមិមុសាវាទាវេរមណីសិកាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទេតានាវិរៈមណីសិកាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាចតានាវេរមណីសិកាបទាំងសមាទិយាមិមានិបញ្ចសិកាបទានិសាទុកំកថាអបមាទិនណចកលំសមរគិតពំអមេហន្តេវិកាលភោជនីវិរៈមណីសិកាបទាំងសមាទិយាមិវិកាលភោជនីវេរមណីសខាបទាំងសមាទិយាមិណាចកិតាវាទិតាវិសោកតេសនៈមៀលិយកានតាវិលេបនធិរណមន្ដនវិភូសនាឋានាវិរៈមណីសិកាបទាំងសមាទិយាមិវេរមណីសខាបទាំងសមាទិយាមិអុចាសយនមហាសយនវិរៈមណីសខាបទាំងសមាទិយាមិអុចាសយនមហាសយនវេរមណីសខាបទាំងសមាទិយាមិอิมังอัตถังกะสมนากตังพุทธะปัญญาตังอุบาสถังอิมัญจรตังอิมัญจติวะสังสัมมาเตวะอภิระเอตังสัมมาติยีมิខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដល់ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរណ៍ប្រពៃអស់កាលកំណត់ថ្ងៃនេះនិងយប់នេះសូមកុសលចូលជាឧបនិស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានឯដល់អនាគតទៅមុខនេះហោងอิมานิอัฏฐสิกขาปฏิยนิอุปาสทะสีละวะเสนะอิมังจรตังอิมังจติวะสังสาทุกังกาถวาอัปมาตินะสัมมาระเขตาเปียงสิเลนะสุขตังยันติสิเลนะภูกสัมปติสิเลนะนะภูตังยันติตัสมาสิลังวิสาวทะยีสาธุสาธุสาธุបានលើក
លោកដៃទៅឈោងមិនថាឈោងមិនដល់ស្បែកហើយលោកមិនបានដល់ជាមួយចេញមកពីកាយបៃណាជើងឯស្ដាំញោមរក្សាសិលនៅមិនទាន់ចាំសខាបត់ច្បាស់នៅមិនទាន់ចាំការសន្មតសិលរបស់ញោមច្បាស់នៅតែច្រឡំណាអញ្ចឹងដើម្បីបានសិលតទៅញោមនឹងរក្សាហើយរក្សានឹងគឺការអប់រំបន្ទុំកាយវិជ្ជាចិត្តរបស់ញោមតាមសិក្ខាបទអប់រំយ៉ាងម៉េចគឺថាការបញ្ញោមគិតក៏គិតទៅតាមសិក្ខាបទការបញ្ញោមនិយាយក៏និយាយតាមឲ្យប្រះចាកសិក្ខាបទការបញ្ញោមធ្វើក៏ធ្វើកុំឲ្យខុសនឹងសិក្ខាបទនឹងបានការសិលហើយដើម្បីឲ្យត្រូវដើម្បីកុំឲ្យប្រះចាកដើម្បីកុំឲ្យខុសសិក្ខាបទនឹងតទៅយោចេះសិក្ខាបទនឹងច្បាស់អ្វីទៅសិក្ខាបទទី1ទី2ទី3ទី4ទី5អ្វីទៅជាការសន្មតសិលអ្វីទៅជាអានិសង្សិលហើយយើងតាមការវិចារចិត្តរបស់យើងទៅតាមសិក្ខាបទទាំងអស់ដែលយើងបានអធិដ្ឋានយើងបានតាំងចិត្តរសារនឹងបានសិលកើតឡើងហើយយល់មកបាទឯសិលនឹងបើប្រែជាភាសាខ្មែរសាមញ្ញថាសីលធម៌គុណធម៌របស់មនុស្សសីលធម៌គឺជាអំពើល្អដែលយើងបានធ្វើដោយកាយធ្វើដោយវាចាធ្វើដោយចិត្តនាំឲ្យយើងនឹងមានភាពរំទុំសុភាពរៀបសារថ្លៃថ្នូរនឹងគេហៅថាសីលធម៌យល់មកកូនប្រុសកូនស្រីមានសីលធម៌គោរពមេត្តាបិតាយ៉ាងណាកុំគិតប្រមាថមើលងាយគាត់កុំនិយាយពាក្យសម្ដីប្រមាថមើលងាយគាត់កុំធ្វើការអ្វីៗដែលនាំទុក្ខនាំទុក្ខទៅដល់គាត់ជាសីលធម៌របស់កូនចំពោះមេត្តាបិតាជាសីលធម៌នឹងមនុស្សទាំងអស់ត្រូវការសង្គមណាក៏ដោយសង្គមណាក៏ដោយត្រូវការទាំងអស់សង្គមអាមេរិកសង្គមអរ៉ាំងសង្គមអង់គ្លេសសង្គមប្រទេសអភិវឌ្ឍឬក៏មិនទាន់អភិវឌ្ឍគឺត្រូវការសីលធម៌ណា
អត់មានសេរីធម៌គឺมันមានអ្វីនាំឲ្យមានការរស់នៅជាមួយគ្នាសុខសប្បាយរស់នៅក្នុងសង្គមគ្រួសារក៏មិនសុខសប្បាយអត់មានសេរីធម៌ឧទាហរណ៍ដូចជារឿងការមេសុមិឆាចារាអញ្ចឹងបើសិនជាស្វាមីឬក៏ភរិយាក្បត់គ្នាអត់មានសេរីធម៌អត់មានសេចក្តីសុខអីយោបើបែកបាក់គ្នាការចំនួនតតតែងជាមួយគ្នារហូតដល់សម្លាប់គ្នាក៏មានដែរណាយំណាព្រោះអីព្រោះតែអត់មានសិលអត់មានសេរីធម៌អត់មានគុណធម៌ហើយកាមេសុមិឆាចារានឹងគឺជាសិក្ខាបទទី3នៃញោមដែលជាអ្នករសាសិល5អតនីទានីជាដើមបើសិនជាប្រពន្ធលួចប្តីប្តីលួចប្រពន្ធកូនលួចម៉ែឪណាញោមបងប្អូនលួចគ្នាតើមានសេចក្តីធម៌មកពីណាមានសេចក្តីសុខមកពីណាមានសេចក្តីចម្រើនមកពីណានៅក្នុងសង្គមគ្រួសារក៏គ្មានសេចក្តីសុខស្ងប់នឹងគ្មានទេហើយនៅសង្គមជាតិក៏គ្មានដែរបាទសង្គមជាតិណាដែលគេខំប្រឹងលើកដំកើងមនុស្សល្អគឺមនុស្សដែលមានគុណធម៌សីលធម៌នឹងឯងនោះណាដែលមិនល្អនោះនឹងនៅក្រៅសង្គមនោះណាដែលល្អនោះនឹងអាចធ្វើការឲ្យរួមចាក់ក្រុមហ៊ុនឬក៏អង្គការសមាគមឬក៏រដ្ឋាភិបាលឯបានអំនោះណាមិនល្អគេមិនទទួលយកទេយល់មកបើមិនសិនគេយកគេលួចលាក់គេណាហ្នឹងណាតែគេរកឃើញយ៉ាងរឿងធំយល់ណាបាទអញ្ចឹងសីលធម៌ឬក៏សិលនឹងសំខាន់ណាយល់យើងថាបាយទឹកនំចំណីលុយកាក់ទ្រព្យសម្បត្តិមាសពេជ្រកាលកងពីទូសរការនៃមើលទៅដូចជាសម្បូរហូរហៀមមានណាថ្លៃថ្នូរណាប៉ុន្តែរឿងហ្នឹងថ្លៃថ្នូរចំពោះអ្នកដែលមិនដឹងញោមកណាអ្នកដែលគេមើលពីក្រៅមកអូអ្នកដឹងមានណាគេរស់ពីអីគេចេះដឹងគេចំណាប់ចំនួនមកគេវាមានគ្រប់បែបយ៉ាងទាំងអស់ចាយលុយអស់ចាយលុយខ្វះទេប៉ុន្តែពេលដឹងរឿងខាងក្នុងមិនអោយគ្រប់បានណាញោមយើងក៏មិនអាចគ្រប់បានអ្នកដតីក៏មិនអាចគ្រប់បានគេខ្លាចមកអូហើយរដ្ឋាភិបាលក៏មិនអាចជឿទុកចិត្តបានដែរដោយសារតែគ្មានគុណធម៌គុណធម៌គឺជាអតិភិបទី1របស់មនុស្សយើងគ្រប់គ្នាហ្មងតាមបាននេះក្នុងព្រះសីពុទ្ធសាសនាហ្នឹងគឺមុននឹងធ្វើបុណ្យកុសលផ្សេងផ្សេងត្រូវរក្សាសីលហ្នឹងត្រូវសំសីលសមាធិសោរសាសលនឹងដើម្បីដើម្បីធ្វើខ្លួនឲ្យល្អបរិសុទ្ធពីមុនមកមិនល្អយ៉ាងណាយ៉ាងណាយើងក៏វត្តចៅណាយោអូពេលវត្តចៅពេលហ្នឹងពេលដែលធ្វើបន្ទានឹងខំប្រឹងតាំងចិត្តតាំងស្មារតីតាំងស្ទិអារម្មណ៍ទាំងអស់ដើម្បីនឹងរសាសលយោរសាសលដូចជាយើងមូលទឹកជំរះខ្លួនដូចជាយើងបោះសម្រាមចេញពីទីធ្លាផ្ទះរបស់យើងឲ្យស្អាតរួចហើយយើងចាប់ផ្ដើមធ្វើអ្វីមួយណាល្អតទៅទៀតអញ្ចឹងយល់ហើយបើយើងមិនដឹងថាបោះយើងមិនដឹងរសាយ៉ាងម៉េចខាតណាយល់ណាហ្នឹងហើយយើងដើរបើមិនដឹងផ្លូវយើងដើរយ៉ាងម៉េចខាតវិញយល់បើម៉ូតូជិះឡានឬក៏
ដើររួតអាយណាយណាត្រូវដើរផ្លូវស្គាល់ផ្លូវឲ្យច្បាស់តាមផ្លូវណាទៅដល់ទីណាទៅរកអីបានអីណាយោហើយបានយើងបានសិលពិតប្រកបសិលក៏អញ្ចឹងបុណ្យផ្សេងផ្សេងក៏អញ្ចឹងព្រោះយើងដឹងត្រូវមានបញ្ញាណាយោគណាហើយបញ្ញាមិនកើតដោយសារអ្នកដទៃណាយោអ្នកដទៃគាត់ណាប្រាប់យើងពីយួរយើងបង្ហាញយើងខ្លះខ្លះដល់ពេលយើងពិចារណាយើងសិក្សារៀនសូត្រអនុវត្តទៅយើងព្រឺថ្លាដល់ខ្លួនយើងណាយោគណាយើងអនុវត្តយើងឃើញផលយើងឃើញផលមកច្បាស់លាស់ពិតប្រាកដមិនបាច់ពីណាមកបដាយើងយើងដឹងមកណាយោណាដឹងដោយបញ្ញាមិនដឹងដោយសារតែមានបញ្ញាអញ្ចឹងដំបូងយើងត្រូវរៀនណាញោមណារៀនមានគ្រូមានសភៅមានលោកមានអាចារ្យមានសាលាអីជាដើមនោះចំណេះដឹងទាំងអស់នោះយើងយកមកពិចារណាបានឃើញការពិតស្រេចចេះណាស់បើប្រាប់ពីគ្រូដែរអត់គ្រូមិនចេះណាខ្លះខ្លះយើងមិនចេះដឹងដោយសារតែគ្រូទេណាញោមយើងផ្សំយើងមានបញ្ញាគ្រូយើងទៀតកណាផ្សំមិនគួរផ្សំជំនការគ្រូកិនមិនឃើញសះកិនឃើញណាញោមអាហ្នឹងបញ្ញាផ្សំគុណចាស់បញ្ញាពីអន្តជាតិរបស់យើងផងបញ្ញាគឺជាការឃើញនៅការពិតហើយយើងអាចយកមកប្រតិបត្តិទៅតាមការពិតហ្នឹងអាចរួចផុតអំពីទុក្ខបានហ្នឹងបញ្ញាយល់មកបញ្ញានៅតែក្នុងសេចក្តីទុក្ខទេមិនមានបញ្ញាទេញោមទោះបីចេះមានសញ្ញាបត្រប៉ុណ្ណាក៏ដោយឲ្យតែនៅក្នុងរឿងនៅក្នុងរាវនៅក្នុងសេចក្តីទុក្ខហ្នឹងมันមានបញ្ញាដែរញោមហ្នឹងមានបញ្ញាដែរជាមានបញ្ញាយើងដោះទុក្ខបានបើយើងដោះទុក្ខមិនបានទេมันមានបញ្ញាញោមបញ្ញាបើយើងមានក៏មានកម្រិតញោមតែកម្រិតនៃការដោះទុក្ខបានគឺមិនទាន់ដល់ថ្នាក់ហ្នឹងដូចជាព្រះសម្មាសម្ពុទ្ធរមគ្រូនៃយើងដែលព្រះអង្គត្រាស់ដឹងហើយលោកឃើញនៅអរិយសច្ចៈហើយលោកមិននៅពងើយតែម្នាក់ឯងឡើយអញ្ញោមគឺលោកយកបញ្ញាទាំងអស់ហ្នឹងមកប្រសាទលោកនៅពេលដែលព្រះអង្គប្រសាទលោកនោះមានរឿងច្រើនណាស់ណារឿងអ្នកបាចោតព្រះអង្គគ្រប់បែបយ៉ាងណាព្រោះធ្វើឃាតជាដើមដូចជាទេវទត្តណាញោមណាហើយយើងសួរថាពេលហ្នឹងព្រះសម្មាសម្ពុទ្ធមិនមានបញ្ញាឬមានបញ្ញាត្រាស់ដឹងរួចហើយបណ្ដាសត្វខ្លះក៏មិនអាចប្រោះបានណាញោមណាចឹងយើងទាំងអស់គ្នាក៏អញ្ចឹងពេលណាយើងរៀនសូត្រយើងចេះដឹងចង់យកបញ្ញាទៅប្រាប់គេពន្យល់គេហើយក្នុងការប្រាប់គេពន្យល់ពេលក៏មានរឿងរ៉ាវច្រើនណាមកតាមនិស័យគឺខ្លះក៏មិនពេញចិត្តតាមនិស័យស្ដាប់តាមនិស័យរបស់សត្វអញ្ចឹងណាញោមគណាប៉ុន្តែទោះបីយ៉ាងណាក៏ដោយឲ្យយើងមានចិត្តព្រមវិហារធម៌មេត្តាករណាមួយតោពេខាហ្នឹងចង់ឲ្យគេបានសុខយើងចេះតែនិយាយទៅចេះតែប្រាប់ទៅបើមើលកាលៈទេសៈដែរណាញោមគេអាចប្រាប់បានណាគេយល់ក៏យល់ទៅគេមិនយល់ក៏ហៅទៅជានិស័យរបស់គេហ្នឹងក៏យើងបានបន់ដែរគណាបានហ្នឹងបានបានគេមកផ្លឹងល្អនិយាយបានហ្នឹងបើយើងទៅយល់ប្រាប់គេហើយគេខឹងស្អប់មកវិញយើងខឹងស្អប់គេទៅវិញអាហ្នឹងបានណាញោមណាយើងចង់ឲ្យតែគេស្ដាប់យើង
រូបយើងថាយើងមានតម្លៃខ្ពស់ពោះជាងគេអញ្ចឹងអាហ្នឹងក៏បានដែរមិនមិនត្រូវទៅណាកណាអូគេថាយើងប្រាប់គេពយល់គេមិនចង់បានអីទេអត់ទេអត់មានចង់បានឲ្យតែឯងមកគ្រប់ផ្សាយអង្គមប្រភពសំបាននេះបាននោះអត់ទេណាញោមកណាគេថាចង់ឲ្យអ្នកឯងនឹងយល់ការប៉ັດផោរួចផុតអំពីទុកបានជាក្តីសុខដូចគ្នាប៉ុណ្ណឹងចាំបានប៉ុណ្ណឹងណាញោមនឹងបានត្រូវផ្លូវកណាអញ្ចឹងញាតិញោមពុតបោស័កដែលជាអ្នករសាសិលញោមយើងកាន់តែធ្វើដំណើរទៅមុខណាញោមណាពីមួយឆ្នាំទៅមួយឆ្នាំអាយុកាន់តែច្រើនការរស់នៅក៏មិនដឹងនៅពីណាញោមក៏អញ្ចឹងអាត្មាក៏អញ្ចឹងដូចគ្នាអញ្ចឹងហើយយើងជាអ្នករសាសិលយូរណាស់ហើយគូតគូកំប្រឹងសិក្សាអំពីសិក្ខាបទញោមកម្មបទដែលញោមបានរសសាទៅពេលបន់ក្តីនៅពេលថ្ងៃសិលក្តីឬក៏ពេលថ្ងៃណាក្តីសិក្ខាបទមិនច្រើនទេញោមសិក្ខាបទ5សិក្ខាបទ8ហ្នឹងយើងមើលចូលឡើងចូលឡើងបើសិនឲ្យញោមបានសិក្សាចំណេះដឹងទូទៅផងមិនយូរទេពីពីថ្ងៃញោមយល់អស់យល់ខ្លះបាត់ខ្លះបាទបើសិនជាញោមបានសិក្សាចំណេះដឹងទូទៅអីក៏ស្ដាប់លោកអីច្រើនពីសិល5ហ្នឹងទៅញោមយល់ហ่ะបានខ្លះគុណចាស់ខ្ញុំយល់ក៏មិនបានទាំងអស់ទេបាទអញ្ចឹងពេលដែលញោមតាំងចិត្តរក្សាសិលហ្នឹងគឺថាសិលអង្ការឡើងសិលគឺសីលធម៌គឺគុណធម៌អំពើល្អការឡើងពីការប្រតិបត្តិដោយផ្លូវកាយផ្លូវវិជ្ជានិងផ្លូវចិត្តញោមហ่ะញោមនៅទីណាក៏រសាសិលបានដែរញោមគណានៅផ្ទះនៅវត្តនៅតាមផ្លូវគឺឲ្យតែញោមគិតញោមនិយាយញោមធ្វើអ្វីៗទៅតាមរថាបត់ទាំងអស់ញោមវាសមបានសំខាន់គឺរក្សាព្រាទាំង3ហ្នឹងឲ្យល្អព្រាទាំង3គឺតាមរថាបត់ទាំង5ទាំង8ហ្នឹងគណាជាគុណធម៌របស់ញោមទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនាអីសលកណាបងមានសុខាបាត់ចប់លោកមែនតើនេះតិចណាញោមតិចតិចកាយតិចចិត្តតិចវិចារហ្នឹងណាងាយខឹងងាយខ្លោតងាយប្រើពាក្យអីធំធំងាយធ្វើអាកប្បកិរិយាគេឃើញដឹងថាខ្លួនឯងខឹងចេះចោលណាញោមវិញក្រោយក៏អាចទាញវិញបានមិនទៅទាំងមូលសតិនោះឆាប់ដឹងណាគុណចាស់ទីណាឲ្យខឹងចូលបានអញ្ចឹងថ្ងៃនេះបាទសូមរំលឹកញោមពីសិក្ខាបទប៉ុណ្ណឹងដើម្បីឲ្យញោមគិតពិចារណាដែលអាចធ្វើបានគួរហើយគួរសិក្សាសិក្ខាបទនឹងលំអិតឲ្យយល់ច្បាស់គោលផ្លូវរបស់ញោមដែលញោមត្រូវរក្សាដើម្បីបានបំពេញកុសលកម្មច្រើនមានសេចក្តីសុខពិតប្រាកដក្នុងបច្ចុប្បន្ននេះផងតែមានសល់ពិតប្រាកដនៅបច្ចុប្បន្នបានសុខហើយសុខទាំងអស់គ្នាចិត្តជាបានសុខចំពោះអ្នករសាញោមគណាអ្នកមិនរសាមិនសុខទេណាពិតអញ្ចឹងហើយឧទាហរណ៍ថាប្តីរសាប្រពន្ធមិនរសាវិញអត់សុខទេណារសាទាំងអស់គ្នាគណាញោមព្រោះដើរផ្លូវតែមួយយល់ឃើញថាតម្លៃតែមួយអស់នឹងគ្នាហើយដើរផ្លូវទីអមរៈដើរផ្លូវទីគឺវាបែកគ្នាណាញោមផ្លូវបែកជា2ប្រហែលនៃការយល់វាខុសគ្នាអញ្ចឹងទៅមិនអស់តម្លៃគ្នា
អត់យកចិត្តគ្នាបងយើងត្រូវធ្វើអ្វីអ្វីដូចគ្នាទៅបានយើងបានសុខស្ងប់ទៅប្រកបថ្ងៃនេះជាថ្ងៃប្រហោះ15កើតខែស្រាឆ្នាំកលឯកសកពុរសករាជ2563ត្រូវនៅថ្ងៃទី15ខែសីហាគឺសករាជ2019ជាថ្ងៃសិលទុំបីតថ្ងៃក៏បរាណខ្វាយយើងឲ្យឈ្មោះថាថ្ងៃសិលពីព្រោះអីសិលសំខាន់ណាថ្ងៃសិលហ្នឹងគឺជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទមិនធ្វើតសិលឯណាគឺធ្វើទានហើយនឹងភាវនាខ្ញុំហើយបរាណខ្វាយយើងយកសិលមកដាក់ពីព្រោះឲ្យតម្លៃសិលហ្នឹងជាបុណ្យផ្សេងផ្សេងហើយខ្ញុំអត់តម្លៃសិលជាទានជាភាវនាអញ្ញាតញោមផ្ដោតអារម្មណ៍ទៅលើសិលហ្នឹងរក្សាសិលហ្នឹងឲ្យបានតម្លៃសិលហ្នឹងដើម្បីសេចក្ដីសុខពិតប្រាកដហ្នឹងតោះចឹងថ្ងៃសិលនេះអាត្មានឹងលើកយករឿងមួយឲ្យឈ្មោះហៅថារឿងឧបសាលហកព្រាមតោះឧបសាលហកព្រាមអូគឺនាំញាតិញោមទៅមើលកំពូលភ្នំកិច្ចកោតណាញោមភ្នំកិច្ចកោតញោមដែរលើគាត់ទៅនៅអូមាននៅក្នុងរឿងព្រះពុទ្ធសាសនាញោមណាភ្នំកិច្ចកោតហ្នឹងនៅលើកំពូលភ្នំហ្នឹងមានចន្លោះ1មានកំពូលភ្នំ3ញោមណាហើយចន្លោះហ្នឹងគឺព្រៀនហ្នឹងគាត់យល់ថាជាចន្លោះជាទីដីមួយដែលមិនមានអ្នកណាយកសពអីទៅកាត់ទៅចោលទៅបញ្ចុកទៅបូជានៅទីនេះទេគឺជាទឹកដីបរិសុទ្ធចង់ហូរកន្លែងដីបរិសុទ្ធកប់ផងបតសាលាកព្រៀនហ្នឹងគាត់ចង់នៅកន្លែងហ្នឹងដារោកន្លែងដែរពេលគាត់ស្លាប់ទៅក៏គាត់ប្រដានកូនគាត់ថាកូនណាពេលដែលពុកស្លាប់ទៅយកពុកទៅកប់នៅកន្លែងហ្នឹងព្រោះកន្លែងហ្នឹងជាដីបរិសុទ្ធក្រៅពីកន្លែងហ្នឹងសុទ្ធតែកន្លែងដែលគេកប់មនុស្សបូជាមនុស្សចោលមនុស្សសាក់សោកហ្នឹងណានគររាជគ្រឹះញោមណានៅក្នុងនគររាជគ្រឹះហ្នឹងមានគ្រួសារមួយអ្នកហ្នឹងគាត់នឹងឈ្មោះហៅថាអតៈសាលហកព្រាមគេគាត់មានកូនប្រុសតែម្នាក់គណាកូនប្រុសម្នាក់ឆ្លងយ៉ាងណានេះញោមនៅក្នុងកំពីភាគ26ញោមឆ្លងមានកូនឆ្លងកូនប្រុសយ៉ាងណាញោមកូនអូឆ្លងមកគិតតែដល់ទៅបើមានកូនស្រីផងកូនប្រុសផងឆ្លងស្មើគ្នាពេលតែមួយហ្នឹងកូនឆ្លងតែមួយហ្នឹងទៅណាកូនប្រុសកូនស្រីខ្ញុំឆ្លងមានណាចាស្មើគ្នាកណ្ដាលបងកូនប្រុសមុនឆ្លងអខ្ញុំស្រីស្រីព្រះច្រើនឆ្លងកូនប្រុសជាងកូនស្រីឬក៏ឆ្លងកូនស្រីច្រើនជាងកូនប្រុសមកស្រីហើយតែឆ្លងតែអូននឹងបងបាត់ដូចតែយើងមិនស្មើស្រីហើយកូនពើស្រីខ្ញុំក្តាច់មានកូន5គឺឆ្លងស្មើគ្នាប៉ុន្តែកូនពើឆ្លងលើគេតិចហើយអរៀងខ្លួនជាងគេតិចឯង
ចិត្តនឹងដូចគ្នាទេកូនម្ចាស់បងកោតថាការពងយើងចង់បានកូនស្រីមុនឬកូនបងក៏មុនបងចេះជាភាពច្រើនយំញោមម្នាក់ម្នាក់មានអារម្មណ៍មានចិត្តខុសៗគ្នាចឹងហើយប៉ុន្តែជាភាពច្រើនតែក្នុងសង្គមមួយមួយតម្លៃដែលសង្គមឲ្យហ្នឹងគឺឲ្យប្រុសខ្លាំងជាងស្រីណាញោមហើយមិនដឹងថាប្រពៃណីវប្បធម៌ហ្នឹងល្អឬក៏អាក្រក់ទេប៉ុន្តែការដែលមើលឃើញលក្ខណៈនៃបរិសុទ្ធហើយលក្ខណៈនៃស្ត្រីគឺបរិសុទ្ធហ្នឹងអាចធ្វើឲ្យវៃច្រើនជាស្ត្រីចឹងហើយបរិសុទ្ធហ្នឹងហាក់ដូចជាមានតម្លៃជាស្ត្រីប៉ុន្តែដល់ប្រពៃណីវប្បធម៌ឲ្យតម្លៃហួសហេតុពេកវាខ្លាយទៅជាមិនល្អទីខ្លះហ្នឹងស្ត្រីហ្នឹងត្រូវទៅនៅខាងឪពុកម្ដាយក្មេងហើយបំរើឪពុកម្ដាយបំរើបងប្អូនហ្នឹងហើយប្រទេសខ្លះទៀតក៏ប្រុសហ្នឹងទៅនៅខាងឪពុកម្ដាយស្រីហើយប្រុសហ្នឹងបំរើឪពុកម្ដាយហ្នឹងតែគុណខ្ញុំកណារមាននៅពេលដែលគុណមានសង្ឃដីកាអញ្ចឹងខ្ញុំកណារគិតឃើញថាខាងម្ដាយខ្ញុំកណារនៅនោះគាត់ស្រឡាញ់តែកូនប្រុសច្រើនជាងកូនស្រីវាមកគាត់ថាកូនប្រុសធ្វើអីអីបានទាំងអស់ចាំទៅកន្លែងណានៅកន្លែងណាបានតោកចិត្តដល់ពេលមកពេលខ្ញុំកណារខ្ញុំមានកូនស្រីហើយនិងកូនប្រុសកូនស្រីខ្ញុំគេថាគេអត់ព្រមទេមនុស្សប្រុសធ្វើអីបានក៏គេធ្វើបានដែរមនុស្សប្រុសធ្វើអីកើតក៏ធ្វើកើតតែកាលពីមុនខ្មែរគឺពីយូរឆ្នាំ30 40ឆ្នាំមុនมันអាចមានតែកូនស្រីណាទៅពីប្រទេសខ្មែរមកសហរដ្ឋអាមេរិកបានទេតែដល់ពេលឥឡូវនេះទោះអ្នកឯងទៅដល់កន្លែងណាក៏គេទៅដល់កន្លែងហ្នឹងនេះហើយតែកូនស្រីខ្ញុំកណារថាមកឯងធ្វើឲ្យត្រូវអត់ស្មើទេបើយកស្មើគឺថាឲ្យស្មើគ្នាទោះបីកូនប្រុសមកឯងធ្វើការខ្ញុំក៏ធ្វើការដែរគេប្រាប់ខ្ញុំកណារថាអញ្ចឹងហើយខ្ញុំហ្នឹងនិយាយពីវប្បធម៌សង្គមអាមេរិកហ្នឹងគឺវប្បធម៌ស្មើភាពគ្នាយល់មកគេហៅថា equality គឺប្រុសនិងស្រីមានសមត្ថភាពដូចគ្នាប៉ុន្តែនេះគឺជាច្បាប់រដ្ឋធម្មនុញ្ញនេះគឺជាប្រព័ន្ធគ្រប់គ្រងដឹកនាំរបស់អាមេរិកយល់ប៉ុន្តែនៅក្នុងគោលក្បាលមនុស្សគ្រប់គ្នានៅតែមិនទាន់ទទួលស្គាល់អាចឲ្យយកមើលបែកជួនប្រធានាធិបតីរីកលឹមតំក៏រួតជាប្រធានាធិបតីពីរដងអត់មានពីណាប្រមគាត់ធ្វើជាប្រធានាធិបតីអូខេហើយប្រវត្តិសាស្ត្រអាមេរិកមិនទាន់មានប្រធានាធិបតីស្រីទេអញ្ចឹងវានៅនៅក្នុងគោលការណ៍មនុស្សមិនទាន់ទទួលយកហើយយកមកច្បាប់រដ្ឋធម្មនុញ្ញឬក៏ពពកអាមេរិកជាង200ឆ្នាំហ្នឹងគឺវាមាននៅក្នុងសង្គមហ្នឹងហើយអញ្ចឹងនៅប្រទេសផ្សេងផ្សេងមើលទៅផ្សេងៗដឹកនាំប្រទេសបានហើយហ្នឹងហ្វីលីពីនតែកូនអូហ្វីលីពីនអង់គ្លេសអាឡម៉ង់សហរដ្ឋអាមេរិកស្ទេតអូស្ត្រាលីតៃវ៉ាន់ហុងកុងហ្នឹងមានផ្សេងៗដឹកនាំប្រទេសខ្មែរយើងក៏ធ្លាប់មានដែរហ្នឹងនិយាយពីគុណភាពរបស់នៅប្រុសនៅស្រីតាមពិតគឺថាប្រុសអាចធ្វើឲ្យវាច្រើនជាងស្រីតែខ្ញុំមានការពិតប៉ុន្តែដែលយើងឲ្យតម្លៃថាណាមួយ
អន់ជាងណាណាមួយអន់ជាងណាវាខ្លាយទៅជាវប្បធម៌មួយដែលមិនអាចឲ្យមនុស្សនឹងមកភាពគ្នាឲ្យវាមានចំនួនតតែងនៅក្នុងសង្គមដូចជាយើងមាននៅក្នុងប្រវត្តិសាស្ត្រនេះណាយកបើយើងឲ្យតម្លៃមនុស្សស្មើគ្នាណាមានសមត្ថភាពធ្វើបានធ្វើទៅណាយកបើថាប្រុសអាចធ្វើទៅយករងត្រីបានមានលក្ខខណ្ឌដើម្បីធ្វើធ្វើទៅស្រីទៅអញ្ចឹងដែរណាយកសាធុអីក៏បានដែរជាវប្បធម៌សមត្ថភាពគ្នាខ្ញុំដែលនោះអាចទទួលយកបានហើយនៅក្នុងប្រទេសខ្លះខ្លះជាច្រើនដូចជានៅឥណ្ឌាជាដើមណាស្រីហ្នឹងត្រូវអពុកម្ដាយហ្នឹងលៀកការជាមួយនឹងបរិភពតាំងពីកើតមកក៏មានដែររងគ្រោះវេទនាហើយស្រីហ្នឹងគ្មានសម្ដីមួយម៉ាត់និយាយតវ៉ានេះគ្មានតែទៅខាងប្រុសទៅធ្វើបាបយ៉ាងណាយ៉ាងណាទៅនឹងរស្មីរងគ្រោះដោយសារតែការមិនឲ្យភាពស្មើគ្នានឹងឯងព្រោះអញ្ចឹងជាទូទៅនៅក្នុងសង្គមក្តីនៅក្នុងគ្រួសារក្តីគឺថាបរិភពអាចធ្វើអ្វីៗបានច្រើនជាងស្ត្រីប៉ុន្តែជីវភាពធម៌ឲ្យតម្លៃប្រុសលើសខ្លាំងពេកជាងស្ត្រីនឹងខ្លាចទៅជាបញ្ហាខ្ញុំចង់ឲ្យបានជាមាតាបិតាជាយាមដើម្បីតម្លៃកូនឲ្យស្មើគ្នាប្រុសក៏ដើរស្រីក៏ដើរទោះបីតម្លៃកូនណាជាងកូនណាក៏មិនអត់ដឹងខ្ញុំលាក់មិនលាក់មិនអត់ដឹងខ្ញុំអត់កូនណាដឹងគឺរឿងណាណាយកបើតាមកណាមើលក្នុងសហរដ្ឋអាមេរិកហ្នឹងវាវប្បធម៌ចាញ់គ្នាមិនតែប្រុសនឹងចេះជាស្រីទេតាមការបិទវប្បធម៌ចាញ់គ្នាហ្មងដោយហ៊ីលារីដោយអីបែបហ្នឹងសារវប្បធម៌ចាញ់គ្នាទេបណ្ដាសពនេះវាធ្វើខ្លាំងទៅវាទៅពំរួយវាលែងគិតពីស្រីភាពហើយគិតចាញ់គ្នាហ្មងអំបកសលហកព្រៀងហ្នឹងគាត់មានកូនប្រុសមួយណាកូនប្រុសហ្នឹងមិនដឹងឈ្មោះអីទេក្នុងគម្ពីររាតកូនប្រុសអញ្ចឹងហើយពេលដែលគាត់ចាស់ចរៀលទៅគាត់នឹកឃើញចង់នៅកន្លែងណាហើយយើងគំនិតចាស់បុរាណតាំងពីរាប់ពាន់ឆ្នាំហើយនៅតែចង់អញ្ចឹងញោមហូកន្លែងតែឡើងយើងនៅតែចង់អញ្ចឹងញោមអញ្ចឹងខ្លាប់តែចង់នៅកន្លែងណាខ្លាប់ហ្នឹងហូកន្លែងដីស្អាតកុំឲ្យមានស័ក្តិសមហ្នឹងហើយចង់នៅតែឯងអូចង់តែឯងដីបរិសុទ្ធអញ្ចឹងអំបាសាលាកព្រៀងហ្នឹងក៏ប្រាប់កូនគាត់ថាកូនណាទេដែរអំពុកស្លាប់ទៅណាសូមកូនយកសពអំពុកនេះទៅបូជានៅកន្លែងដីដែលបរិសុទ្ធកុំឲ្យមានសពមនុស្សមុននៅកន្លែងហ្នឹងគឺថាមានតែអំពុកមួយទេបរិសុទ្ធសុខសាន្តតែម្ដងអញ្ចឹងកូនហ្នឹងក៏សួរអំពុកថាលោកអំពុកតើកូនធ្វើម៉េចនឹងដឹងថាកន្លែងណាជាដីបរិសុទ្ធនោះអញ្ចឹងហើយសូមលោកឪពុកប្រាប់កូនផងកន្លែងណាទៅលោកឪពុកក៏នាំកូនឡើងលើកំពូលភ្នំកិយកោនេះឡើងលើកំពូលភ្នំកិយកោទៅដល់លើកំពូលភ្នំនោះហើយទៅដល់ដីចំកណ្ដាលកំពូលភ្នំនេះមានកំពូលភ្នំ3នៅចន្លោះកំពូលភ្នំទាំង3ហ្នឹងគឺឧបសាលាកព្រៀមចំនៅកន្លែងហ្នឹងហ
ខ្ញុំចង់អល់ប្រាប់កូននៅកូននៅកន្លែងហ្នឹងតែឪចាំនៅណាពេលដែរអញស្លាប់ទៅសូមកូនមកសពអញមកដាក់នៅកន្លែងហ្នឹងនិយាយរៀបរាប់ឲ្យដឹងគ្រប់សពច្បាស់ណាស់ហើយក៏នាំមកពុកកូនត្រឡប់មកវិញចុះមកក្រោមមកពីកំពូលភ្នំចុះមកក្រោមមកក៏ជួបឥសីម្នាក់ឥសីគឺជាអ្នកធ្វើធននៅក្នុងព្រៃភ្នំណាញោមឥសីឃើញបរិះទៅពីអ្នកឪពុកកូនហ្នឹងក៏សួរថាណែព្រាមតើអ្នកមកពីទីណាហើយព្រាមជាកូនហ្នឹងក៏ឆ្លើយប្រាប់តើបងឥសីថាខ្ញុំមកពីមើលកន្លែងសម្រាប់ទុកឪពុករបស់ខ្ញុំក្រោយពីគាត់ស្លាប់ទៅព្រោះជាបណ្ដាំរបស់គាត់ហើយឥសីហ្នឹងក៏សួរថាអញ្ចឹងកន្លែងណាដែលឪពុករបស់អ្នកនឹងចង់នៅកន្លែងហ្នឹងវាយ៉ាងម៉េចថាកន្លែងហ្នឹងជាកន្លែងបរិសុទ្ធជាទឹកដីបរិសុទ្ធមិនមានសពមនុស្សណាម្នាក់នៅទីហ្នឹងពីមុនមកទេគេថាគ្មានកន្លែងកប់សពមានកន្លែងបូជាសពមានកន្លែងចោលសពគឺបរិសុទ្ធតែម្ដងទឹកដីហ្នឹងអញ្ចឹងឯងនាំយើងទៅមើលកន្លែងហ្នឹងនៅកន្លែងណាអញ្ចឹងទាំង៣អ្នកហ្នឹងព្រាមនិងកូនព្រមទាំងឥសីហ្នឹងក៏ឡើងទៅលើកំពូលភ្នំវិញហើយជិះអល់ប្រាប់ឥសីថាកន្លែងហ្នឹងលោកតាបងឯងសៃដែលគប់របស់ខ្ញុំនឹងចាំនៅក្រោយស្លាប់ទៅហើយតាបងឯងសៃហ្នឹងគាត់ជាអ្នកសម្រាប់ធរចំខ្ពស់ហ្នឹងណាគាត់ជាអ្នកបានអភិញ្ញានិងសមាបត្តិអាចមើលឃើញការស្លាប់កើតនៃសត្វណាញោមគឺថាសត្វហ្នឹងស្លាប់កើតប្រមាណជាថោសត្វនឹងយ៉ាងមិនខ្លះគាត់មើលឃើញអញ្ចឹងគាត់សម្លឹងមើលដីហ្នឹងហើយគាត់មើលបរះជាឪពុកហ្នឹងព្រាមហ្នឹងក៏គាត់ឃើញថាអូបរះអុបៈសាលាកព្រាមហ្នឹងបានស្លាប់ការស្លាប់ហ្នឹងចំនួន14000ជាតិហើយនឹងយំមក14000ជាតិហ្នឹងអើណាស់14000ជាតិដែលឆ្លាក់ការកើតឆ្លាក់ការកើតឆ្លាក់ហើយឈ្មោះតដែរឈ្មោះឧបកសង្ហកព្រាមហើយមកនៅកន្លែងហ្នឹងតដែរ14000ជាតិឆ្លាក់14000ជាតិឈ្មោះតដែរនៅកន្លែងហ្នឹងតដែរខ្ញុំចង់នៅតែកន្លែងហ្នឹងអត់ចង់ទៅណាហើយតាបោះស័យនឹងប្រាប់ថាកន្លែងហ្នឹងមិនបានជាកន្លែងបរិសុទ្ធទេមិនបានជាកន្លែងគ្មានសពមនុស្សទេពីមុនមកហ្នឹងអ្នកឯងស្លាប់នៅកន្លែងហ្នឹង14000ជាតិមកហើយបានការស្លាប់ហ្នឹងណាពេលតាបោះហ្នឹងប្រាប់ព្រាមតាំងពីអ្នកឪពុកកូនហ្នឹងអញ្ចឹងនោះហើយឪពុកកូនហ្នឹងក៏មានអារម្មណ៍
ម្មណ៍មានចិត្តថាបើអញ្ចឹងមិនចាំបាច់ថានៅកន្លែងហ្នឹងទេកន្លែងណាក៏បានណាយូដៃស្គាល់ហើយមានសក់ជួលហើយណាហូតដៃណាអត់មានសក់សក់អញ្ចឹងហើយបានជាបុរាណខ្មែរយើងយូបុរាណខ្មែរយើងពេលដែលដង្ហែសក់ទៅបូជាគេធ្វើខ្លះយូអឺគឺគាត់ឲ្យយើងនឹងដើរមុខក្តាមជុះណាយូមកហើយកូនសមាជិកគ្រួសារដើរមុខក្តាមជុះហើយចងស្បូវផ្លាំងនៅក្តាមជុះហើយដើរទៅប្រាជ្ញលេខយូមកហាយីមែនព្រាជទេគណៈព្រាជទេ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 បងព្រាជលេខព្រាជលេខបងថាត្រូវពាក្យសនោព្រាជកូនជាព្រាជព្រាជអង្គថាប្រាជពេលដែលគាត់ព្រាជលេខហ្នឹងយើងមើលទៅហាក់ដូចជាគ្មានន័យណាញោមចិត្តព្រាជព្រាជទេមិនដឹងមានន័យថាម៉េចព្រាជគឺអីលេខហ្នឹងលេខហ្នឹងស្អីយើងព្រាជគឺអីណាញោមក្នុងន័យដែលយើងព្រាកលេខហ្នឹងខ្ញុំដែរឃើញណាឃើញគ្រប់គ្នាណាខ្ញុំហ្នឹងឃើញស្រុកអាមាយមានបាទចំណងអាត្មាក៏ឃើញទីចំណងយើងទៀតក៏ឃើញកាន់ឃើញហ្នឹងខ្ញុំហ្នឹងរាននេះស្រុកអាមាយគេធ្វើស្រុកអាមាយគេធ្វើតែយើងព្រាកលេខហ្នឹងលេខហ្នឹងមានន័យថាឆ្អឹងអញ្ចឹងឆ្អឹងរបស់យើងហ្នឹងសល់ព្រាកអញ្ចឹងសល់វិញដែរសល់អញ្ចឹងឯងហើយយើងជាអ្នកព្រាកឆ្អឹងហ្នឹងព្រាកលេខហ្នឹងគឺឲ្យយើងគិតអំពីឆ្អឹងរបស់យើងណាយើងទៅឆ្អឹងរបស់យើងក្តីឆ្អឹងរបស់អ្នកដទៃក្តីហ្នឹងគឺអញ្ចឹងនៅលើផែនដីហ្នឹងគឺថាច្រើនណាមានទីណាដែលគ្មានឆ្អឹងកន្លែងណាមនុស្សនឹងទេណាយើងមកព្រោះម្នាក់ម្នាក់ការស្លាប់ស្លាប់ការការស្លាប់ស្លាប់ការរាប់ជាតិមកហើយដល់ប្រមាណជាតិណាយើងមកទៅដែរអឺអញ្ចឹងហើយឲ្យយើងពិចារណាអញ្ចឹងហើយហើយបានជាយើងត្រូវពិចារណាអញ្ចឹងអឺការពិចារណាចាំណាឃើញអញ្ចឹងទៅវាមានផលអីមានផលអីមានផលកុំឆ្លាយងាប់ហើយងាប់កើតកើតងាប់ងាប់កើតកើតអូមានផលគឺផលមានច្រើនទៅតាមខ្សែមនុស្សហ្នឹងយំប៉ុន្តែផលដែលបរាណខ្មែរអប់រំយើងហ្នឹងឲ្យយើងបានផលមួយគឺនៅណៃធំថប់នៃការកាត់ស្លាប់ស្លាប់កើតក្នុងវត្តសង្សារនេះអញ្ចឹងគុនចាចអានចាំគោខានអនតាត្រៃយៈហ្នឹងណាអឺយើងស្លាប់ហើយកើតជាងកើតហើយស្លាប់ឃើញហ្នឹងយើងហូរទឹកណែយូរសំរែងបោកខ្លួនប្រាណដែរក្នុងវត្តដាក់នៅអត់នេះសោះរាប់ម៉ឺនហើយយើងនៅណៃក្នុងការកាត់ស្លាប់ហ្នឹងរាប់ម៉ឺនដូចព្រាមមិញបានជាងការកាត់ស្លាប់ហ្នឹងកាត់រាប់ស្លាប់នៅវត្តកាលណាបើនៅណៃមិនបានយើងសម្រាប់ខ្លួនណាញោមអត់ទេមិនខ្លះតែនៅណៃបើមិនចង់រស់ទេសម្រាប់ខ្លួនអឺស្លាប់តែកាលមកទៀតក្នុងវត្តដាក់វិលតដាលហ្នឹងសម្រាប់ទីកបាបខ្លួនបើយើងនៅណៃហើយយើងខំប្រឹងធ្វើបន់ធ្វើបន់ទៅឲ្យរួចចាក់ទុកទៅអឺខំប្រឹងធ្វើបន់ខំប្រឹងធ្វើអំពើល្អខំប្រឹងធ្វើទៀនសាសនាធម៌ណាដើម្បីឲ្យខ្លាយទៅជាមនុស្សល្អកាន់តែល្អបរិសុទ្ធអរនៅក្នុងសង្គមនេះយើងបានសុខផងហើយដល់ពេលយើងស្លាប់ទៅយើងបានសុខការកើតស្លាប់នេះវាខ្លី
នោះវាមិនច្រើនអញ្ចឹងណាលើណៃលើណៃអញ្ចឹងឯងបើយើងមិនលើណៃចង់មកកាចឹងមកស្លាប់ចឹងមកកាចឹងស្លាប់នៅតែនឹងណាញោមតែនឹងឯងមិននៅនឹងបានសក់ទៅមិនអីទេមិនសក់ផងញោមយើងសាកបោកសំរេងរងគ្រោះរឿងរ៉ាវរត់ដោះផុតមិនផុតរាគាត់មិនផុតការស្លាប់បនរួចចាក់ទុកអើផុតពីការកើតស្លាប់គឺប្រតិបត្តិតាមពុទ្ធសាសនាតែផងតាមកណាចិត្តមិនដូចទីចំណងព្រះពុទ្ធទេសិតកូនស្ដាច់សិតកូនសិតថៃលែងចង់បានស្អីទាំងអស់តវោតធរដើម្បីស្វែងរកជីវិតសមុខដល់ប្រមល់ការស្លាប់ប៉ុន្តែក្នុងមនុស្សពធជនសពថ្ងៃតាមកណាមើលមកគាត់នឹងមិនទាន់បានផុតមួយទេព្រោះលោកលន់នឹងមិនចេះចប់ការដែលសន្សំបុណ្យកុសលមិនមែនបានទេវាបានផលទៅតាមការធ្វើរបស់យើងមិនមែនធ្វើជាតិនឹងបានជាតិនឹងយើងធ្វើច្រើននៅក្នុងជាតិនឹងយើងក៏បានដើរទៅមុខច្រើនអញ្ចឹងទៅអើបើយើងធ្វើតិចនៅក្នុងជាតិហ្នឹងយើងក៏បានដើរទៅមុខហ្នឹងតិចទៅខ្ញុំបើយើងមិនធ្វើសោះតែយើងនៅកន្លែងហ្នឹងណាខ្ញុំតែយើងស្លឹងឃើញនៅកន្លែងហ្នឹងធ្វើប៉ុន្តែវាមិនងាយផុតទេវាគ្រោះចិត្តមនុស្សលោកសងថ្ងៃហ្នឹងមនុស្សលោកភាកច្រើនយើងទាញមកជំនាន់ព្រះអរហន្តមួយមួយងាយដែរបានចូលបរិនិព្វានតើព្រះអង្គបានចម្រើនប្រមាណអសង្ខ័យប្រមាណជាតិមកហើយដែរបានសម្រេចហ្នឹងយើងក៏អត់ដឹងហើយបើព្រះអង្គឧទ្ទេសទៅដែរថាព្រះអង្គមានញាណត្រង់ដឹងគឺមិនមែនតិចឆ្នាំទេសិតតែរាប់កាប់រាប់អសង្ខ័យមកហើយដែរព្រះអង្គបានសម្រេចមួយមួយហ្នឹងចាមិនមែនតិចឆ្នាំទេយើងមិនចាំបាច់កត់ច្រើនអ្វីដែលយើងចង់បានមិនមែនតែក្នុងអនាគតទេមិនមែនតែក្នុងជាតិខាងមុខទេគឺជាតិនឹងផងហើយពាក្យថាសន្សំតែបើយើងចង់ប្រាញ់ធ្វើល្អទៅយើងបានសុខស្ងប់ច្រើនគ្នាសុខស្ងប់យ៉ាងម៉េចនៅក្នុងគ្រួសារយើងសុខស្ងប់គ្នានៅក្នុងពុទ្ធពងពូនតកោយើងសុខស្ងប់នៅក្នុងសង្គមជាតិរបស់យើងទាំងមូលយើងសុខស្ងប់ហ្នឹងណាអរហ្នឹងគឺផលបុណ្យបច្ចុប្បន្នអញ្ចឹងណាផលបុណ្យបច្ចុប្បន្នហើយដល់ផលបុណ្យអនាគតដែលយើងសុខស្ងប់នៅក្នុងបច្ចុប្បន្នហើយអនាគតក៏យើងសុខស្ងប់ទៀតញោមពាក្យថាសន្សំយើងត្រូវតែសន្សំហ៎យើងត្រូវតែសន្សំតិចតិចតិចយើងមិនដឹងថាជាតិណាវាមិនផុតយើងអត់ដឹងទេញោមដែលជាអ្នកធ្វើបន់ហ្នឹងត្រូវយកបន់ហ្នឹងដាក់ជាប់នៅក្នុងខ្លួនណាដាក់ក្នុងចិត្តនឹងត្រូវតែដាក់ជាប់យ៉ាងម៉េចកើតចូលតែយើងមានបញ្ញាដែរណាបើយើងអត់មានបញ្ញាស្គាល់បន់ហ្នឹងណាអស្ចារ្យបងតើយើងបញ្ញាយើងយកមកវត្តយើងទៅខំប្រឹងធ្វើបន់កាំងពីព្រឹករហូតដល់យប់មួយថ្ងៃពីរថ្ងៃដល់ត្រឡប់ទៅវិញបានបន់អីគេសួរថាបានបន់អីណាអត់ដឹងអត់ដឹងណាយើងយើងដឹងយើងបច្ចុប្បន្នឆ្លើយបានណាយើងយើងដឹងយើងចង់ធ្វើនេះមួយនេះមួយប៉ុន្តែយើងឆ្លើយកាបច្ចុប្បន្នកាទីកាអញ្ចឹងពីព្រោះយើងអត់មានបញ្ញាក្នុងការនិយាយក្នុងការបញ្ជួរក្នុងការមើលឃើញណាយើងគឺខ្លីណាស់សពតែយើងយល់យើងដឹងមួយខែយើងមានតែ4សាលឯគួរយើងចំណាយក្នុងពេលកន្លះម៉ោងយើងត្រូវអប់រំចិត្តស្ដាប់តិចច្រើនក្តីច្រើនមួយម៉ាត់ក្តីក៏ជាធម៌របស់ស្រពុទ្ធពិសេសណាគុំចាស់ខ្ញុំកណាហ្នឹងហើយចាំបានពេលវេលារបស់ចាល់បានជាថ្ងៃសិលថ្ងៃសិលដែលយើងបានសម្រាប់ចិត្តទាំងអស់គ្នាពេលមកហ្នឹងគឺថាប្រសានឹងយើងអរយ៉ាងហើយណាស់ក្រុមបាយយើងនៅផ្ទះខ្ញុំ
មួយគៀថាបានតែមួយនឹងក៏ប្រសើរជាងអត់ដែរបាទហ្នឹងចិត្តកាឡាកាឡាបាទហើយយោមពិចារណាខ្លួនឯងទៅថ្ងៃនេះបានធ្វើឲ្យខ្លះហើយយោមឲ្យចិត្តរបស់យោមកាយរបស់យោមអ្វីៗដែលយោមបានថ្ងៃនេះមិនផ្លែកយ៉ាងម៉េចយោមពិចារណាឃើញនៅផលដែលយោមបានធ្វើថ្ងៃនេះគឺថាអារម្មណ៍នៅក្នុងបន់នោះវាមានហើយយោមបើថាយោមអត់មានពិចារណាអញ្ចឹងទេផុតទៅនឹងទៅនៅទីនោះធ្វើហើយហើយហើយយោមធ្វើហើយហើយអញ្ចឹងវាត្រឡប់ទៅបាទចាត្រឡប់ទៅវិញបាត់អស់លីអស់ហើយហើយអាហ្នឹងទៅថាហើយហើយបាទយោមបើយើងពិចារណាគឺបន់យើងនឹងមានជាប់ដកក្នុងចិត្តជានិច្ចនឹងហៅថារតិប្រឋានណាខ្ញុំហ៎ប្រឋានគឺអំនៅក្នុងអារម្មណ៍ជាបន់មានព្រះនិព្វានជាអារម្មណ៍ណាខ្ញុំហ៎សតិប្រឋានទួណាខ្ញុំហ៎សតបថាខ្លួនអង្គគំចារបស់ទៅចម្រើនពរញោមប៉ុណ្ណឹងពីរឿងអបសាលាកព្រាមគឺគាត់ការស្លាប់ស្លាកើតនៅក្នុងវិញ្ញាណអសង្សារហ្នឹង14000ជាតិគាត់ចង់នៅតែទីកន្លែងដែលគាត់ធ្លាប់នៅហើយញោមវិជ្ជាជីវៈចឹងញោមហើយញោមអ្វីដែលគាត់ធ្វើពីមុនមុនមកវិជ្ជាជីវៈរហូតគឺគាត់ចង់ទៅតែកន្លែងហ្នឹងតើយើងនឹងឡើងឡើយទេគាត់ក៏អញ្ចឹងយើងក៏អញ្ចឹងខ្ញុំហើយពាក់ចំប៉ុណ្្នឹងដូចតែគ្នាក៏ប្រសិនឡើងពាក់ចំប៉ុណ្្នឹងហ្នឹងឡើងណាខ្ញុំហ៎ដាច់ហ្នឹងហើយគាត់មានបនមានសំណាងបានជួបនឹងអេសីអេសីបានប្រាប់គាត់ហើយគាត់ក៏បានដល់នៅត្រៃលក្ខណៈសោតគាត់យល់ឃើញទីទុក្ខអរិច្ចអរតាគាត់ឡើងប្រាថ្នាអ្វីដែលគាត់ចង់បានពីមុនមកហ្នឹងទទួលយកការសុតហ្នឹងនៅកន្លែងណាក៏បានដែរគាត់បានសម្រេចធម៌ទៀតតាហ្នឹងនៅក្នុងព្រះត្រៃ3.10ភាគ26គុណម្ចាស់ហើយជើងទាំងអស់គ្នាគឺមានការជំពាក់ហ្នឹងខ្ញុំណាបើមានកូនជំពាក់នឹងកូនមានផ្ទះជំពាក់នឹងផ្ទះមានទ្រព្យសម្បត្តិជំពាក់នឹងទ្រព្យសម្បត្តិអនុយើងឡើងជប់ជំពាក់ទៅណាទៅតែនៅកន្លែងណាក៏បានណាញោមហ៎បងចង់សុំសម្រាប់តញោមទាំងអស់គ្នាប្រមូលប្រសល់ផលបុណ្យដែលកើតចេញពីអមិសទាននិងធម្មទានថ្ងៃនេះឧទ្ទិសកុសលជូនទៅដល់បុព្វការីជួនមានមេត្តាបៃតាជីដូនជីតាញាតិការទាំងអំពីសម្ដានបានដាក់បែកចែកឋានក្នុងការលោកខាងមកហើយក៏សូមអស់លោកទាំងអស់បានដឹងបានឮបានទទួលយកនៅបងកសលរបស់ញាតិញោមគ្រប់គ្រប់គ្នាបានរួចផុតអំពីទុក្ខបានសុខរហូតតទៅហើយញោមទាំងអស់គ្នាក៏សូមបានប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការជាអាយុសូមបានអាយុវែងបណ្ណៈសម្មិញពរសម្បល់កាយសប្បាយឆាប់ឆាយសុខៈសម្បានសុខកាយសប្បាយចិត្តបលៈសម្មិញកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយាងយោប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយសាធុសាធុសាធុមុនឆាន់សិនឯងកូនចាស់បងឆាន់សិនកណាមុនឆាន់សិនចាំបងស្គាល់កណាមុនឆាន់សិនទៅតាមសម្ដួលកូនចាស់ឲ្យគ្រូកាពះញាត់ពេកឆាន់តាមដំណើរទុកពេលរយូរតិចតែ